ជំរាបសួរបងប្អូនថ្នាក់ទី8ទាំងអស់គ្នាថ្ងៃនេះហៀងមកជួបគ្នាម្ដងទៀតណាជាមួយលោកគ្រូឈ្មោះកម្បណាហើយលោកគ្រូបរិញ្ញាបត្រមុខវិជ្ជាភូមិវិជានៃអឺបទវិทยาลัยពេជ្រលៀបក្នុងកម្មវិធីស ্লাই ដរៀនចំនួនថ្មីណាហើយលោកគ្រូនឹងមកបង្ហាត់យើងអំពីចពោះទី1យើងនិយាយអំពីប្រទេសអាស៊ីអាគ្នេយ៍នេះណា ហើយនឹងមានរៀនទី6យើងមកដល់មេរៀនទី6យើងនឹងនិយាយអំពីប្រទេសវៀតណាមអញ្ចឹងយើងចូលមកកັນប្រទេសវៀតណាមហើយមុននឹងចូលទៅមេរៀនបន្តយើងសូមរំលឹកនៅមេរៀនពីមុនបន្តិចណាមុនបន្តិចអញ្ចឹងយើងសិក្សាគ្នាពីសព្ទដើមមុនយើងនិយាយអំពីស្តាន់ ਡੇ និយាយអំពីលក្ខណ្ឌធម៌មជារបស់ប្រទេសវៀតណាមឲ្យផ្សេងផ្សេងអញ្ចឹងបើយើងនិយាយអំពី ក uh, ាពិសារប្រមុនយើងនិយាយថាទីក្រុងមួយដែលសំខាន់នៅប្រទេសវៀតណាមគឺទីក្រុងហាណូយណាទីក្រុងហាណូយហើយភៀកខាងតាបូខាទីក្រុងហូជីមិញណាហើយកាពិសារប្រមុនក៏យើងនិយាយពីប្រមបទលដែលជាប់នៅប្រទេសវៀតណាមផងដែរយើងឃើញថាភៀកខាងជើងនេះគឺជាប់នឹងប្រទេសចិនណាហើយភៀកខាងលិចនេះគឺជាប់នឹងឡាវ ហើយនឹងកម្ពុជាផងដែរអូខេជឹងយើងបន្តទៅមុខបន្តទៀតជឹងយើងមកសិក្សាមេរៀនដល់ដែរហើយយើងនឹងបន្តមកចំណុចទី1.2ហើយនឹង1.3យើងនិយាយអំពីភ្លើងទឹកណាភ្លើងទឹកគ្រូ របស់ប <sympathis nonsense> <jack�> ្រទេសវៀតណាមហើយនឹងកាស្តាចិតអញ្ចឹងកាស្តាចិតឧទាហរណ៍1.2កាស្តាចិតរបស់ប្រទេសវៀតណាមយើងចង់ដឹងថាតើកាស្តាចិតវាលិនមានលក្ខណៈបែបម៉េចអញ្ចឹងយើងនឹងដឹងទាំងអស់គ្នាហើយផ្លូវទឹកនឹងមានលក្ខណៈបែបម៉េចហូកាត់ពីណាទៅណាមានប្រហែលធ្វើទឹកសំខាន់សំខាន់អញ្ចឹងយើងមកសិក្សាទាំងអស់គ្នាអូខេអញ្ចឹងយើងមុននឹងយើងសិក្សាចូលក្រុមសាមីរិន ល <laughs> no, ោក1អំពរបូនមកមើលពាក្យកន្លឹះចំនួន2គឺតុងកងហើយណាជាជ្វីបវាមានន័យថាម៉េចបតុងកងវាគឺជាឈ្មោះរបស់សមុទ្រមួយឬក៏ឆូងសមុទ្រមួយណា call gulf of sea ណាតុងកងអញ្ចឹងវាជាឈ្មោះរបស់សមុទ្រមួយដែលវាស្ថិតនៅប៉ែកខាងជើងនៃប្រទេសវៀតណាម ហើយជ័យទ្វីបណាជ័យទ្វីបបើយើងត្រូវស្គល់ហើយថាជ័យទ្វីបមានន័យថាម៉េចជ័យទ្វីបមានន័យថាតំបន់ដែលចាប់ពី0ម៉ែត្រទៅជ័យទ្វីបពីជេតេដីចូលទៅជម្រៅសមុទ្រ200ម៉ែត្រគេហៅថាតំបន់ជ័យទ្វីបណា ចឹងវាជាតំបន់មាត់សមុទ្រដែលថាជាជាប់មាត់សមុទ្រនឹងចាប់ពីមាត់សមុទ្ររហូតទៅដល់ជម្រៅ200ម៉ែត្រហ្នឹងគេឲ្យឈ្មោះថា G ទ្វីបណាអូខេចឹងយើងមកសិក្សាអំពីអាកាសធាតរបស់ប្រទេសវៀតណាមបងប្អូនតាមឲ្យទាន់ណាហើយជីស្ដាប់ល្គូហើយទៅសិក្សាបន្តចឹងអាល្គូសួរសំណួរថាតើអាកាសធាតវៀតណាមមានលក្ខណៈដូចម៉េចណាបងប្អូន តាមមានលក្ខណៈដូចមួយដែរចឹងកុំអោយខាត់ពេលយូរយើងឃើញថាអាកាសធាតុវៀតណាមមានលក្ខណៈខុសផ្លាយពីប្រទេសដទៃទៀតនៃឧបទ្វីបនេះខុសពីកម្ពុជាខុសពីឡាវអីជាដើមណ៎ហើយជាពិសេសរវាងភៀកខាងជើងណ៎ភៀកខាងជើងហើយនិងភៀកខាងត្បូងចឹងរវាងប្រទេសមួយរបស់ខ្លួនឯងហ្នឹងបើជាមានអាកាសធាតុ កប់ផ្ល ্লাই គ្នារវាងខាងជើងហើយនិងខាងត្បូងណាអញ្ចឹងភិក្ខុខាងជើងគេថាទទួលរងអត្តពលអកាសាធិត្រជាបង្គួរនៅសិកសិរដូវដូចជានៅប្រតិកូរេអីកាសាធិត្រ4សំខាន់សំខាន់គឺសិកសិរដូវនីតិខៈរដូវហើយមនរដូវនិងអសរត្យរដូវអីនោះបាទសិកសិរដូវនេះគេហៅថារដូវរងីណារងី នៅរូបដៅរងានឹងវាទទួលរូបអត្តពលអកាសជាតិត្រជាខ្លាំងណានៅត្រជាបងនៅនៅសិសិរូបដៅនៅភ ieck ខាងជើងណាហើយយើងនឹងទៅវិភ ieck សន្តានដីហើយទៅបានវានៅភ ieck ខាងជើងនឹងវាត្រជាណាហើយនៅភ ieck ខាងត្បូងវិញគឺកដៅហើយសើមភ ieck ខាងត្បូងនឹងគឺមកខិតនឹងកម្ពុជាយើងឯងកដៅហើយសើមនេះកម្ពុជាយើងអញ្ចឹងណាកដៅហើយសើមហើយយើងមកមើលនេះ យើមកមើលភៀកខាំងជឿណាកន្លែងណាបងនេះភៀកខាំងជឿនេះទីអរយើងពូអានេះមកកណាត់គេហៅគេហៅអូវៀតណាមកដាលគេហៅវៀតណាមសិនទរនោះហើយភៀកខាំងជឿគេហៅណឺសវៀតណាមអញ្ចឹងភៀកខាំងជឿនឹងនេះទីក្រុងអូខេទីក្រុងហាណូយនេះណាភៀកខាំងជឿចាកាសជិតវិទ្យាជែកជែកដោយសារអីកូន ប uh, ាទតិចដោយសារនេះវាទទួលរងអតិពលអឺពតិចន្មោនេះពលដោយសារទៅចន្្ននេះវាតិចតិចខ្លាំងណានៅសិសិរដូវឯនៅភ ieck ខងតបងនេះភ ieck ខងតបងរៀបភ ieck ខងតបងវិញនិយាយឃើញណាភ ieck ខងតបងបាទនេះភ ieck ខងតបងនេះឃើញហេភ ieck ខងតបងនឹងវាទទួលរងអតិពលកាសិត អឺទ្រុបិកមួយសំកដៅឲ្យសើមដូចកម្ពុជាយើងអញ្ចឹងអូខេអញ្ចឹងជើងភីខងតាបោមានទីក្រុងមួយទៀតគឺគេហៅទីក្រុងហូជីមិញណាហូជីមិញឥឡូវទីក្រុងធំជាងគេគេណាទីក្រុងហាណូយអូខេអញ្ចឹងយើងបន្តទៀតយើងឃើញថាប្រទេសវៀតណាមមានសេតនភាពជាមួយជុំប្រចាំឆ្នាំណាប្រចាំឆ្នាំប្រហែលអង្សាសេះអញ្ចឹងយើងឃើញថាប្រទេសវៀតណាមមានសេតនភាព អឺមជុំប្រចាំឆ្នាំគឺ 26° នេះអង្សាសេនៅទីក្រុងណាហូជីមិញគឺ 26° សេជាមជុំហ្នឹងគឺនៅទីក្រុងហូជីមិញនៅភូមិខណាភូមិខံតបងណាហើយ 17° សេនេះវិញនៅទីក្រុងហាណូយណាទីក្រុងធំមិញហ្នឹងគឺទីក្រុងនៅភូមិខាតខံជើង ឯឆ្នេរភៀកខាងត្បូងមានផ្្លៀងធ្លាក់តិចជាងតិចជាងតែក្តៅជាងឆ្នេរភៀកខាងជើងណាឆ្នេរភៀកខាងត្បូងមានផ្្លៀងធ្លាក់តិចជាងខាងជើងណាតែក្តៅជាងភៀកខាងជើងទៀតមានព្រឹងស្អាតតិចជាងហើយក្តៅជាងទៀតនេះបងប្អូនមើលនេះចឹង17អង្សាសេនៅនៅទីណានៅទីក្រុងហាណូយ โอเค26องศาเซในที่กรุงอะไรគេโฮจิมินห์นะโฮจิมินห์จิมินโอเคហើយ phía ខាងតបងនេះគឺអត់សូវមានភ្លៀងហ៎នេះ phía ខាងតបងនេះ phía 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 ខាងតបងហ្នឹងគឺអត់សូវមានភ្លៀងហ៎ណ៎ហើយកដៅជៀងទៀតឡៅជៀង phía ខាងជើងโอเคយកវិភាកសន្តានដីហ្នឹងដឹងហើយនេះ ត្រជាក់ដោយសារតើវារងអតិពលអាកាសធាតុអំពីប្រទេសចិនមកអូខេបងប្អូនត្រូវតែចេះមើលសន្តាននៃវាណាអូខេអញ្ចឹងមួយទៀតប្រទេសវៀតណាមមានទន្លេធំធំចំនួនប្រមាណណាអ្វីខ្លះណាហើយបងប្អូនអាចរៀបរាប់បាននេះបាទអញ្ចឹងកុំឲ្យខាត់ពេកទន្លេធំធំនៅប្រទេសវៀតណាមមាន2 แหน่មាន2ចាំមើលទន្លេអីខ្លះបាទទី1គេហៅថាទន្លេមេគង្គស្គាល់ទន្លេមេគង្គណាឱកាត់ប្រទេសណាមកអូខេឱកាត់ភីខាងតបងแหน่កោឱកាត់ភីខាងតបងแหน่លឺបណ្ដោយនេះ220គីឡូម៉ែត្រចាក់ចូលក្នុងសមុទ្រចិនខាងតបងអូខេនេះនៅភីខាងតបងណាភីខាងតបងแหน่ យើងមើលទៅខាងខាងជើងគឺខាងលើបងថៃចំណាំខាងជើងខាងលើខាងស្ដាំដៃយើងគឺខាងកើតខាងឆ្វេងដៃយើងគឺខាងលិចហើយខាងក្រោមនេះគឺខាងត្បូងអញ្ចឹងទន្លេមេគង្គវាហូរចាក់ណាខាងកបោបណ្ដោយ200គីឡូម៉ែត្រមាននេតាវាហូរនេះទន្លេមេគង្គនោះវាហូរមកពីណាហូរមកតាំងពីចិននោះហូរមកពីចិនចិនមកហើយ កាត់ລາວមកនេះកាត់ລາវកាត់កាត់កាត់ចូលកម្ពុជាយើងខាតស្ទឹងត្រែងកិច្ចចេះកំពុងចាមខាតកដាលមកហើយឆ្លងទៅហូតទៅដល់ក ோம் សំណនេះកដាលឲ្យចូលភូមិពេញនេះចូលភូមិពេញយ៉ាងខ្លៃនេះឃើញទេចូលភូមិពេញខ្លៃហ្នឹង ហើយកាត់ទៅក្អមសំណោពក្អមសំណោទៅព្រំបន្ទោវៀតណាមហើយឆ្លងទៅវៀតណាមនៅភូមិខាងតបងហ្នឹងអូខេភូមិតបងហ្នឹងឯងប្រវៃប្រវៃនេះប្រវៃអាបឡោះនេះហ្នឹងអូខេប្រវៃហ្នឹង220គីឡូម៉ែត្រចឹងវាហូរចាក់ទៅទីនេះសមុទ្រចិនខាងតបងណាហូរចូលសមុទ្រចិនខាងតបងអានេះគេហៅថាសមុទ្រចិនខាងតបងអាខៀវខៀវណាបងបើញ៉ាត់ថាសមុទ្រចិនខាងតបងអូខេ โอเคអញ្ចឹងមួយទៀតនេះនេះនេះអាមកមកកណាត់នេះអាកណាត់ដែលវាហូរចាក់ប្រវែង200អឺ200 20គីឡូម៉ែត្រហ្នឹងនេះវាហូរអាមកកន្លះហ្នឹងឃើញទេហូរមកហូរមកចាក់ទៅសមមតិចិនកំតបនេះអូខេ មួយទៀតគេហៅថាទន្លេក្រហមគេហៅ Red Sea ណា Red Sea អឺហូកាត់ភៀកខាំងជើងលើបណ្ដោយ510គីឡូម៉ែត្រហូចាក់ទៅឈូងសមុទ្រតុងកាំងមិញយើងពយល់ពាក្យហ្នឹងតុងកាំងមិញគឺជាឈូងសមុទ្រតុងកាំងណានេះនេះប៉ុននេះវាហូហូមកណានេះហូភៀកខាំងជើងប្រទេសវៀតណាមមកអូមកណាអូមកហើយវាចាក់ទៅនេះ Gulf of តុងកាំងនេះហូចាក់ទៅសមុតតុងកាំងអញ្ចឹងវាមានប្រវត្តិនេះមើលឲ្យច្បាស់តិចទៅនេះនេះវាហូរមកអញ្ចឹងគេហៅសមុតកាហ ோம் វាហូរមកទិលីកាហ ோம் វាហូរមានសមុតកាហ ோம் នេះវាចូលមកដល់នេះតុងកាំងណាតុងគីងតុងគីងអូខេបាទអញ្ចឹងអឺយើងសរុបមកវិញណា កាស្តិត្រវៀតណាមយើងចៃចេញជា2គឺភៀកខាងជើងទទួលរូបអតិពលអកាស្តិត្រជាខ្លាំងនៅរដូវសេះៗរដូវឯភៀកខាងត្បូងទទួលរូបអតិពលអកាស្តិត្រក្តៅហាយសើមណានៅភៀកខាងត្បូងអូខេហើយទិលសំខាន់សំខាន់របស់ប្រទេសវៀតណាមមាន2គឺគន្លេមេគុងណាហូរនៅភៀកខាងត្បូងណា ហើយម Ay... okay. uh, ានប្រវែង220គីឡូម៉ែត្រណាពីកន្តបុកហើយទលីក្រហមហូរនៅភៀកខាងជើងដែលមានបណ្ដោយ510គីឡូម៉ែត្រហូរចាក់ទៅសមុទ្រតុងកាំងអូខេអញ្ចឹងជីចុងក្រោយលោកគូមានកិច្ចការស្រាវជ្រាវមួយឬក៏ការកិច្ចការផ្ទះហើយសូមបងប្អូនព្យាយាមធ្វើទាំងអស់គ្នាហើយអ្នកដែលមិនទាន់បានធ្វើកិច្ចការផ្ទះកាលពីសប្ដាហ៍មុន សុំបងៗផ្ញើមកឲ្យល្គូណាតាមរយៈក្រុម Telegram ក៏បានឬក៏ផ្ញើផ្ទាល់ខ្លួនក៏បានចូលនៅក្នុងលេខទូរស័ព្ទរបស់ល្គូមួយនេះឃើញណាលេខទូរស័ព្ទមួយហ្នឹងមកលេខទូរស័ព្ទ Telegram ហើយឬក៏ផ្ញើតាមរយៈ email ក៏បានដែរអូខេអញ្ចឹងមួយទៀតណា មានកិច្ចការស្រាវជ្រាវមួយទៀតចំនួន3សំណួរទៀតហើយសូមបងប្អូនស្ញាព្យាយាមធ្វើទាំងអស់គ្នាឲ្យគ្រប់គ្រប់គ្នាបាទអញ្ចឹងអឺទី1លោកគ្រូឆ្លួរថាតើដីសិនដទន្លេមេគង្គមាននៅកន្លែងណាខ្លះនៅប្រទេសវៀតណាមហហើយផ្ដល់ស្រៈសំខាន់អីខ្លះដល់ប្រជាជនវៀតណាម โอเคហើយចូលព្រៀបធៀបអកាសទីតកម្ពុជាយើជាមួយណាកាសទីតឯណាតាវាយ៉ាងមិនខកគ្នាឬក៏ដូចគ្នាវាយ៉ាងមិនណាហើយមួយទៀតបងតាមើលហេតុអីបានជាប្រទេសវៀតណាមនៅភីកខាងជើងត្រជាក់ជាងនៅភីកកណ្ដាលបងអូនសិភាកសន្តានដីនឹងមើលបាទអញ្ចឹងលោកគ្រូដូចជាអស់ហើយហើយសូម អរគុណច្រើនសម្រាប់ការតាមដានទស្សនាហើយតើគ្រូសូមជូនបងប្អូនទទួលបានជោគជ័យក្នុងការសិក្សាហើយហើយសូមឲ្យបងប្អូនមានសុខភាពល្អហើយរក្សាសុខភាពទាំងអស់គ្នារក្សាអនាម័យខ្លួនប្រាណណាហើយកុំចេញទៅណាបើសិនជាគ្មានការចាំបាច់